ជួងឥឡូវប្រើសិនទៀត Hello បងប្អូនគ្នាសួស្តីនេះមុំក្រាន់ហើយនេះអឺចូល vlog ខ្ញុំមក vlog ខ្ញុំ vlog ខ្ញុំ vlog ខ្ញុំនេះហេឆាយចាហ្នឹងហ៎អូហាជួយបន្តទៀតបន្តបន្តចាជុំជាមួយនេះខ្ញុំនាងប៉ែចាអត់ទេបន្តអានអីចានាងប៉ែហៅពូខៀវជុំជាធ្វើ vlog ទៀតអូអូ Hello Welcome back ខ្ញុំពេញខែទាំងអស់គ្នាសួស្តីមកកាន់ vlog ទី1របស់ខ្ញុំហ្នឹងហើយថ្ងៃនងខ្ញុំនឹងធ្វើ challenge ណាស់អ្នកទាំងអស់គ្នាមកអីយ៉ាហើយយ៉ាកុំភ្លេចជួយ like ជួយ share ខ្ញុំហងណាបងអូនថ្ងៃនេះខ្ញុំធ្វើ challenge បាយណា challenge ងាយងាយស្រួលស្រួលបងប្អូនសบายស្បាយកុំឲ្យយកសពយប់ challenge ទី1ណា challenge ទី1របស់ខ្ញុំហ្នឹងយកឈើចាក់ថ្មញ6ផ្នែកណាគេ6ចាញ់ឈាមនឹងឈ្នះហេទាំងអស់គ្នាហើយ challenge ទី2ហ្នឹងណាគេទៅសាអូស័យទិញខ្សែបានចងកមុនគេឈ្នះហើយ challenge ទី3ហ្នឹងចាញ់ពីងូតទឹកដៃសើមសើមយកដៃហុកដួយទាំងអស់គ្នាណាគេឆក់នឹងឈ្នះ complete control challenge ខ្ញុំផងណាហើយសូម like ជួយ share ឲ្យបាន view ឆនឆនទាំងអស់គ្នាហងបងអូនចាណាគេ control complete ដាក់មេដៃដាក់អីហងណាទាំងអស់គ្នាជួយ like ជួយ share ហង1 2 3ខ្សែភ្លើងបាយខ្សែភ្លើងសុំខ្សែភ្លើងបងប្អូនកំពន់ខ្ញុំបិទ vlog ផ្លែតសិនណាបងប្អូនឆក់សិនអត់ទេឆក់សិនចាំមិញថាធ្វើមើលទាំងអស់នេះអ្នកទាំងអស់គ្នាអ្នកលេង challenge មួយខ្ញុំអត់ទេនេះ challenge ទី1បងម៉មអត់ទេ challenge ទី2ហេឆាយទាំងអស់គ្នាអ្នកកាមេរ៉ាអត់ទេណាតើដល់ challenge ទី1ទី2ហើយ challenge ទី3ហ្នឹងបើសិនជានៅទាំងពីរលេងអា2 3រួមគ្នាអត់ទេអត់ទេចាណាគេគនត្រូអ្នកគេគ្រប់តចាំលេងទាំងអស់គ្នាណាបាយបាយអឺ